បងប្អូនដែលមានម៉ូតូឬឡានណាតែចង់បានប្រព័ន្ធការពារមួយដែលមានគុណភាពខ្ពស់ហើយសុវត្ថិភាពដល់ម៉ូតូឡានបងប្អូនណា GPS មួយគ្រាប់នេះគឺវាមានសមត្ថភាពចាប់ទីតាំងបានច្បាស់ល្អហើយវាមានមុខងារយើងអាចស្ដាប់សំឡេងអ្នកនៅក្នុងឡាននិយាយបានទៀតណា GPS នេះយើងដាក់បានម៉ូតូឬឡានណាជាក់ស្ដែងដូចខ្ញុំផ្ទាល់ធ្លាប់បាត់ម៉ូតូខ្លួនឯងប៉ុន្តែខ្ញុំមានដុំការពារមួយនេះគឺខ្ញុំយកបានមកវិញណាដោយសារតែយើងមាន GPS អញ្ចឹងយើងអាចមើលទីតាំងថាចោលយករបស់យើងទៅខាងណាខាងណីខ្លះយើងដឹងទាំងអស់ណាបើសិនជាម៉ូតូយើងឬឡានណាអត់មានអានេះគឺយ៉ាប់ហ្នឹងបងប្អូនចោលយកចេញទៅពីយើងទៅ50ម៉ែត្រ100ម៉ែត្រទៅមិនដឹងថាគេទៅណាទេបងប្អូនអញ្ចឹងគួរណាបងប្អូនមានម៉ូតូឬឡានដែលចង់ការពារពីការបាត់បង់ឬតាមដានមនុស្សណាអាចជឿយកដុំប្រភេទនេះបានណាបងប្អូនតម្លៃវាសមរម្យទេបងប្អូនបងប្អូនមានតម្រូវការអាចទាក់ទងបានសូមអរគុណ។